ការប្រកួតមនុស្សយន្តប្រយុទ្ធដំបូងនៅកម្ពុជានិងឈានដល់វគ្គជម្រុះសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃអាទិត្យទី16ខែមិថុនាឆ្នាំ2024នេះដោយមាន32ក្រុមឈ្នះចុងក្រោយចូលរួមប្រកួតភេសជ្ជៈកីឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកញ៉សុភាអ្នកគ្រប់គ្រងផ្នែកមេចាត្រូនិកនៃក្រុមហ៊ុន AI Farm Robotics បានឲ្យកម្ពុជាថ្មីដឹងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2024នេះថាការប្រកួតនេះមានលក្ខណៈប្លែកនិងពិសេសគឺស្ថិតលើបរិបទប្រកួតកីឡាអេឡិចត្រូនិកដែលពីមុនយើងធ្លាប់តែឃើញមានមនុស្សប្រកួតគ្នារវាងមនុស្សនិងមនុស្សតែនេះជាការប្រកួតគ្នារវាងរ៉ូបូតនិងរ៉ូបូតលោកញ៉សុភាលើកឡើងបន្តថាមូលហេតុមានការបង្កើតប្រកួតមនុស្សយន្តដំបូងនៅកម្ពុជាដោយសារតែសង្កេតឃើញវិស័យបច្ចេកវិទ្យានៅប្រទេសកម្ពុជាកំពុងមានការអភិវឌ្ឍយ៉ាងសកម្មលើស្រទាប់យុវវ័យជាពិសេសវិស័យស្វ័យប្រវត្តិកម្មប្រាជ្ញាសិប្បនិម្មិតដែលគេហៅកាត់ថា AI លោកមានប្រសាសន៍បន្ថែមថាទិសដៅគឺបង្កើតឱកាសឲ្យយុវជនបង្ហាញសមត្ថភាពច្នៃប្រឌិតនិងចង់លើកកម្ពស់យុវជនជំនាន់ក្រោយលើការបញ្ចេញថ្មីដៃនិងចូលរួមលើវិស័យសង្គមនៅក្នុងសកលថ្មីនៃវិស័យកីឡាបូកផ្សំវិស័យបច្ចេកវិទ្យាដែលទាមទារយុវជនទាំងពីរភេទប្រើប្រាស់ភាពច្នៃប្រឌិតចំណេះដឹងនិងទេពកោសល្យក៏ដូចជាការធ្វើការងារជាក្រុមដើម្បីកសាងរ៉ូបូតដើម្បីប្រកួតទទួលយកប្រាក់រង្វាន់អ្នកគ្រប់គ្រងផ្នែកមេចាត្រូនិករូបនេះបញ្ជាក់ថាមូលហេតុដែលនាំឲ្យកម្ពុជាមានបេក្ខជនលើវិញ្ញាសាប្រកួតមនុស្សយន្តប្រយុទ្ធនេះដោយសារតែប៉ុន្មានឆ្នាំចុងក្រោយវិស័យអប់រំផ្នែកវិទ្យាសាស្ត្រពិតមានការរីកចម្រើនឡើងគួរឲ្យកត់សម្គាល់ខណៈកម្រិតមធ្យមសិក្សាទុតិយភូមិក្រសួងអប់រំបានបញ្ជ្រាបថ្នាក់កម្មវិធីសិក្សា STEM នេះច្រើនបណ្ដាលឲ្យយុវជនមានកម្រិតយល់ដឹងច្រើននិងមានឱកាសបង្កើនការច្នៃប្រឌិតរបស់ខ្លួនដើម្បីដាក់ពាក្យចូលរួមប្រកួតលោកមានប្រសាសន៍បន្តថាបេក្ខជនជាច្រើនសុទ្ធសឹងជាយុវជនយុវនារីដាក់ពាក្យចម្រុះមកពីគ្រប់មជ្ឈដ្ឋាននៅក្នុងប្រទេសកម្ពុជាដូចជាសាកលវិទ្យាល័យវិទ្យាល័យតាមបណ្ដាខេត្តក្រុងការងារឯកជននិងអ្នកនិយមស្រឡាញ់ចូលចិត្តវិស័យបច្ចេកវិទ្យានៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកមានការរំពឹងទុកចំពោះកម្មវិធីនិងលទ្ធផលនៃការប្រកួតនេះនឹងបណ្ដុះក្តីស្រឡាញ់យុវជនចំពោះវិស័យបច្ចេកវិទ្យាសង្ឃឹមថានឹងជាផ្នែកមួយជំរុញវិស័យបច្ចេកវិទ្យានៅក្នុងស្រុកកាន់តែមានការរីកចម្រើនទៅមុខបន្តទៀតនេះក៏ជាសញ្ញាបង្ហាញដល់ពិភពលោកបានឃើញពីធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាជាមួយនឹងបច្ចេកវិទ្យាដើម្បីទាក់ទាញការវិនិយោគនិងបង្កើតឱកាសការងារលោកក៏បានសំណូមពរដល់យុវជនយុវនារីទាំងអស់កុំភ្លេចចូលរួមគាំទ្រការប្រកួតកីឡារ៉ូបូតដើម្បីលើកស្ទួយវិស័យអប់រំនិងឧស្សាហកម្មរ៉ូបូតនៅក្នុងប្រទេសកម្ពុជាគួរបញ្ជាក់ថាកម្មវិធីប្រកួតមាន5ដំណាក់កាលដោយដំណាក់កាលទី1ជាការប្រកាសកម្មវិធីប្រកួតនិងចុះឈ្មោះពីថ្ងៃទី24ខែមេសាដល់ថ្ងៃទី8ខែឧសភាឆ្នាំ2024ដំណាក់កាលទី2ជាការជួបជុំក្រុមដើម្បីណែនាំលក្ខន្តិកៈកម្មវិធីនៅថ្ងៃទី11ខែឧសភាឆ្នាំ2024ដំណាក់កាលទី3ជាការជួបជុំចាប់ពូលគូបកងសម្រាប់វគ្គជំរុះ3សប្តាហ៍ពីថ្ងៃទី16ខែមិថុនាឆ្នាំ2024និងដំណាក់កាលទី4ជាថ្ងៃប្រកួតជំរុះយក32ក្រុមឈ្នះទៅប្រកួតនៅវគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃទី16ខែមិថុនាឆ្នាំ2024ដោយឡែកដំណាក់កាលទី5ជាវគ្គផ្ដាច់ព្រ័ត្រកំណត់យកលេខ1លេខ2លេខ3និងជ័យលាភកិត្តិយសនៅអាគារពាណិជ្ជកម្ម Connection នៅថ្ងៃទី14ខែកក្កដាឆ្នាំ2024